ពិសេសបាគូអន្តរជាតិប្រើលក្ខណៈកង់ចេញម្រាមអាយយពេជ្រសគីមណាបាទពេជ្រសគីមដើរចូលប៉ះជាមួយនឹងកីឡាកររបស់អើកីឡាកររបស់មិនមិនធម្មតាទេបាទកីឡាកររបស់បារាំងអូម៉ាបាទដើរចូលដើរចូលពេជ្រសគីមពេជ្រសគីមគេថាបើអើជាផ្លូវការហ្នឹងគេថាគេស្គាល់ណាគឺអាយដលវិញស្រេងណែចូលអូម៉ាព្យាយាមដើរចូលបាទទាត់ជើងក្រោមមួយសិន អាអាយដល់វិញស្រីគឺពេជ្រសគីមដើរចូលមកដៃអាចលោតទៅចលោតមកដូចគ្នាបាទពេជ្រសគីមអាយយពេជ្រសគីមមុននឹងចាប់ផ្ដើមការប្រកួតកងជីបបងរបស់គេលោត50ម៉ឺនរៀលហើយឥឡូវនៅដើរចូលដដែលអាយ៉ាត់ទាត់មកជើងខាងស្ដាំរបស់អូម៉ាបាទកន្លែងនេះមាត់ដៃទៅលើធុងទឹកបែលគៀអូម៉ាបាទកីឡាកររបស់បារាំង បាទដើរចូលពេជ្រសខឹមដើរចូលលោកគ្រូនួនបរមលោកគ្រូនួនបរមដើរចូលកណ្ដាប់ដៃខាងស្រួយមួយបាទមុននេះគេថាសាច់ស្បងរបស់គេនឹងគឺអត់បានជាប់ទឹកទី1ទេដើរចូលដើរចូលពេជ្រសខឹមដើរចូលពេជ្រសខឹមអាយ៉ាលោកគ្រូនួនបរមប្រាប់ហើយណាបាទសង្វៀន extreme នេះអើគឺជាសង្វៀនដែលមកហើយគឺអត់មានដកទេចូលមកដៃខាងស្ដាំលោកគ្រូអញ្ញាកណ្ដាលរាប់ឲ្យ2 three 3 four 4 five 5 six ក្រោកឡើងឲ្យ6 seven 7 eight 8អាចមកទឹកអត់ បន្តការប្រកួត continue បាទបែលគីអូម៉ាដើរចូលកណ្ដាប់ដៃឆ្វេងមួយស្ដាំមួយបាទអាមេមួយរបស់ពេជ្រសគីមដើរចូលដើរចូលដើរចូលកន្លែងនេះពេជ្រសគីមត្រូទាត់ជើងក្រោមមួយអូម៉ាព្យាយាមថយទីសិនអូម៉ាថយទីសិនមកជើងរបស់ពេជ្រសគីមមកជើងតងមួយរបស់អូម៉ាចូលកណ្ដាប់ដៃទៅវិញទៅមកដូចគ្នាអាយ៉ាពេលវេលាគូសំដែរការតាំងឃុំរបស់ពេជ្រសគីមដើរចូលពេជ្រសគីមដើរចូលពេជ្រសគីមដើរចូលអូយដួលបាត់ហើយកន្លែងនេះ កុសល លោកគូអញ្ញាករាលួនបរមរមសាច់ទៅម្ដងទៀត two 2 three 3 four 4 five 5 six 6 seven 7 eight 8អើ